ព្រឹកនេះអត់មានអីទេ បានស្ងោរចេកក្រមួនមកស្និតមកចែកគ្នាម្នាក់3ម្នាក់3ឲ្យញ៉ាំនេះខុកខីបកចេកញ៉ាំហើយមិនសូវចូលចិត្តទេស្ងោរតាំងពីល្ងាចយើងដាក់ទូទឹកកកអីហ្នឹងអូដល់ហើយអត់ចូលចិត្តទេតិចតិចតិចក៏ដល់ចេកហ្នឹងខំចោលខំចោលហើយបានរើសញ៉ាំក្រោយភាសាស្ងោរព្រឹកអត់តាន់ទេអញ្ចឹងស្ងោរពីល្ងាចទៅដាក់ទូទឹកកកហើយយកមកភ្លាមភ្លាមតិចទៅស្រែកឃ្លានហើយយកឲ្យញ៉ាំទៅរឿងតិចអត់សូវចង់ញ៉ាំទេក៏ពិតចេកនេះក្តៅក្តៅចូលចិត្តញ៉ាំសងអីហ្នឹងបកខាំយកតែកដាហើយចេកហ្នឹងឆ្ងាញ់ណាចេកផូនឲ្យមកស្និតមកនឹងលឿងល្អញ៉ាំទៅឆ្ងាញ់តែវាអត់ចូលចិត្តតែយើងដាក់ទូអត់បានកដៅនៅពេលតិចតិចតិចចឹងកដៅទៅឲ្យញ៉ាំអត់សូវញ៉ាំទេយកតែកដាអរគុណ។